មានមនុស្សជួយនិយាយខ្ញុំដែរមានតែមនុស្សស្រីយល់មនុស្សស្រីដូចគ្នា មនុស្សស្រីមិនយូរមិនឆាប់ត្រូវរៀបការចេញពីគ្រួសារចំនួនគ្រួសារមិននឹងអាចឲ្យមនុស្សស្រីគ្រប់គ្រងបានទៅចំណែកខ្ញុំយល់ថាមុខរបស់គ្រួសារប្រគល់ឲ្យតកូលស្រីក៏ជារឿងសមហេតុផលដែរមែនទេអ្វីដែលអស់លោកនិយាយវាធ្វើឲ្យខ្ញុំឈឺក្បាលយូរណាស់មកហើយដូច្នេះខ្ញុំសម្រេចចិត្តថាប្រគល់សិទ្ធិជ្រើសរើសឲ្យអ្នកទាំងអស់គ្នាដើម្បីធ្វើការបោះឆ្នោតសម្រេចដោយមានកូនស្រីច្បងខ្ញុំសិនស៊ីងយ៉ានហើយនិងកូនប្រុសរបស់ខ្ញុំសិនយ៉ាវិនពួកគេជាអ្នកជួយជ្រោមជ្រែងការងារទាំងអស់របស់ខ្ញុំក្នុងចំណោមពួកគេទាំងពីរនាក់ខ្ញុំចង់បានអ្នកបន្តវេនម្នាក់លីងសម្រាប់បោះឆ្នោតខ្ញុំបញ្ជូនទៅក្នុងទូរស័ព្ទអស់លោករួចទៅហើយណាកំឡុងពេល10នាទីអស់លោកជួយជ្រើសរើសអ្នកបន្តវេនឲ្យខ្ញុំឲ្យស័ក្តិសមបំផុតក្នុងចិត្តរបស់អស់លោកពួកអស់លោកក៏មានសម្ពាធនៅក្នុងចិត្តអីណាយល់ថានរណាមានសមត្ថភាពបោះឲ្យនៅនោះទៅ ត្រូវហើយសមត្ថភាពរបស់យ៉ាវិនអស់លោកសុទ្ធតែបានឃើញផ្ទាល់ភ្នែកខ្ញុំជឿថាគេប្រកាសជាមិនធ្វើឲ្យខកបំណងនោះទេណាជាបងប្រុសខ្ញុំនឹងមិនធ្វើឲ្យអ្នកទាំងអស់គ្នាអស់សង្ឃឹមនោះទេអាយ៉ូយ៉ូយ៉ូមិនទាន់ឈ្នះផងចាប់ផ្ដើមនិយាយបែបរំភើបចិត្តមុនទៅហើយសិនសញ្ញានមកដល់ពេលនេះហើយឯងនៅតែត្រឹមសម័យល្មមស្លាប់ចិត្តទៅគ្មានអ្នកណាបោះឆ្នោតឯងទេសញ្ញានឯងកុំខូចចិត្តអីមនុស្សស្រីគួរថែប្តីអប់រំកូនមិនមែនជារឿងពិបាកទេថែប្តីអប់រំកូន កំដាក់បណ្ដាសាខ្ញុំ OK ដល់ពេលវេលាហើយការបោះឆ្នោតត្រូវបញ្ចប់ខ្ញុំជឿថាតាមសម្លេងឆ្នោតអស់លោកអាចជ្រើសរើសបានអ្នកបន្តវេនពិតប្រាកដដូច្នេះហើយសូមអស់លោកជួយធ្វើសាក្សីលើការបោះឆ្នោតនេះសិនស៊ីងយ៉ាន32សម្លេងសិនយ៉ាវិន5សម្លេង ខ្ញុំឈ្នះហើយ មិនអាចទេដាច់ខាតមិនអាចទេ ជាយ៉ាវម៉ាក់ស្វាំងភ្នែកទេដឹងឯងជួយមើលតិចមើលយ៉ាវិនមិនបានជាសម្លេងឆ្នោតតិចជាងសិនសញ្ញានម៉ាក់ម៉ាក់មិនច្រឡំទេសម្លេងឆ្នោតសិនសញ្ញានពិតជាច្រើនជាងបងប្រុស មិនក៏អញ្ចឹងទៅវិញ តាមមើលទៅគាត់មិនដែលចង់ឈ្នះខ្ញុំទេ អាចមកពីប្រព័ន្ធបោះឆ្នោតមានបញ្ហាសិនស៊ីងយ៉ានមិនអាចមានសម្លេងឆ្នោតច្រើនជាងខ្ញុំបានទៅប្រព័ន្ធបោះឆ្នោតច្បាស់ជាមានបញ្ហាហើយអ្នកទាំងអស់គ្នាមិនជឿទេ មែនហើយពួកគេបោះឆ្នោតបញ្ច្រាស់ទេដឹងយ៉ាវិនជាក្មេងពូកែមិនបានជាគ្មានអ្នកណាបោះឆ្នោតឲ្យសិនសញ្ញានឯងមានបានធ្វើស្អីខ្លះខ្ញុំបានធ្វើស្អីទៅខ្ញុំក៏ភ្ញាក់ផ្អើលដែរចាំមែនថាមិនត្រូវមកពីសិនយ៉ាវិននេះអន់ចរិតទៅគ្រប់គ្នាមិនខ្វ សិ ល់ ទ្ធិយុត្តិធម៌ណាស់ គាត់និយាយត្រូវហើយ មិនក៏ មែនហើយមែនហើយ គួរឆ្ងល់ដែរ គេឈ្នះហើយមិនសុខចិត្ត ប៉ា ទេណា គួរតែបោះឆ្នោតឡើងវិញមិនអាចមានមនុស្សគ្រប់គ្រងសិនសញ្ញាចានយ៉ាងនេះទេគ្រប់គ្នាគឺមានតែគ្រប់គ្រងខ្ញុំទេ បានបើឯងយល់ថាប្រព័ន្ធបោះឆ្នោតមានបញ្ហាអញ្ចឹងយើងបោះឆ្នោតក្រៅវិញទៅល្អជាងយ៉ាងម៉េចដែរប ោះឆ្នោតខាងក្រៅ ត្បិតមិនដឹងថាហេតុអីពួកគេរើសយកខ្ញុំមិនរើសយកសិនយ៉ាវិនប៉ុន្តែបើឱកាសហុចឲ្យហើយខ្ញុំត្រូវចាប់ឲ្យជាប់ដាច់ខាតមិនឲ្យពួកគេបំផ្លាញលទ្ធផលបោះឆ្នោតថ្ងៃនេះទេ បោះឆ្នោតខាងក្រៅ ប្រកាសហើយប៉ាជ្រើសរើសអ្នកបន្តវេនគឺជារឿងធំត្រូវតែបោះឆ្នោតផ្ទាល់ខាងក្រៅទើបមានយុត្តិធម៌ពិតប្រាកដក៏ហោះជ្រើសរើសអ្នកបន្តវេនយ៉ាងណាគឺជារឿងក្នុងគ្រួសារយើងមើលទៅមិនបាច់ឲ្យអ្នកណាមកបោះឆ្នោតឲ្យទេបងសម្រេចចិត្តតែម្ដងទៅមែនហើយប៉ាប៉ាទេផ្ទះឲ្យអ្នកណាគឺអ្នកនោះហើយប៉ាជាអ្នកសម្រេចទៅចុះអេអ្នកមានមុខមានមាត់នៅពេលកាំងជួបជុំគ្នានៅពេលនេះទាំងអស់ចង់ឲ្យប៉ានិយាយបាត់ដៃខ្នងដៃថ្ងៃក្រោយគាត់មានមុខអីទៀតនៅពេលកាំងគាត់យកមុខទុកឯណាខ្មាស់គេស្លាប់ហើយ សម្ព័ន្ធតកូលសិនជ្រើសរើសអ្នកបន្តវេនគឺជារឿងធំណាស់ដូច្នេះហើយខ្ញុំបានសម្រេចចិត្តសូមអស់លោកលើកដៃផ្ទាល់តែម្ដងទៅជាការបោះឆ្នោតម្ដងទៀតអស់លោកត្រូវតែជ្រើសរើសអ្នកប្រុសសិនគាត់ទើបស័ក្តិសមជាអ្នកបន្តវេនណា ខ្ញុំដឹងខ្លួនខ្ញុំមានចំណុចខ្វះខាតច្រើនមិនមែនជាមនុស្ស perfect ទេអស់លោកជាខ្ញុំចុះខ្ញុំនឹងប្រឹងប្រែងដឹកនាំក្រុមហ៊ុនឲ្យល្អអស់លោកត្រូវបោះឆ្នោតឲ្យកូនប្រុសខ្ញុំខ្ញុំជឿថាប្រកាសជាអាចដឹកនាំក្រុមហ៊ុនបានល្អមិនខានមិនខុសទេត្រូវបោះឆ្នោតឲ្យបងប្រុសខ្ញុំទៅ សិនស៊ីងយ៉ានខ្ញុំដាច់ខាត់មិនចាញ់ទេអស់លោកសូមសៀមស្ងាត់ឥឡូវធ្វើការបោះឆ្នោតសម្រាប់ជាលើកចុងក្រោយទៅចុះជាដំបូងកូនប្រុសរបស់ខ្ញុំសិនយ៉ាវិនអ្នកណាគ្រប់គ្រងគេជាអ្នកបន្តវេនសូមលើកដៃឡើង